ពេញអស់លោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅអង្គការក្រុមមើលសេរីភាព Freedom House ចាត់ចំណាត់ថ្នាក់កម្ពុជាជាប្រទេសគ្មានសេរីភាពលោកសំរាសីអំពីវនាងឲ្យកសិករងើបឡើងដូររបបលោកហ៊ុនសែនចេញដើម្បីដោះបំណុលមន្ត្រីសិទ្ធិមនុស្សស្នើឲ្យអាជ្ញាធរជួយយុវជនចាប់11នាក់ដែលត្រូវប៉ូលីសថៃចាប់ឃាត់ខ្លួនពីបទហ្វឹកហាត់បែបយោធាក្រសួងយុទ្ធភ័ពបញ្ជូនសំណុំរឿងទៅតុលាការឲ្យពន្យារសព្ទាការដើម្បីកាត់បន្ថយភាពចម្រៀតណែននៅក្នុងពន្ធនាគាររួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាកម្ពុជានៅតែជាប្រទេសគ្មានសេរីភាពដដែលនេះបើតាមរបាយការណ៍សេរីភាពពិភពលោកឆ្នាំ2019របស់អង្គការឃ្លាំមើលសេរីភាព Freedom House ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington សហរដ្ឋអាមេរិកទើបនឹងចេញផ្សាយកាលពីថ្ងៃទី5ខែកុម្ភៈម្សិលមិញនេះអ្នកនាំពាក្យរដ្ឋាភិបាលចាត់ទុករបាយការណ៍របស់អង្គការនេះថាមានលក្ខណៈនយោបាយបាទពីរដ្ឋធានី Washington លោកមិរិទ្ធរាយការណ៍ជុំវិញព័ត៌មាននេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានថារដ្ឋាភិបាលមិនឲ្យតម្លៃឬគោរពចំពោះការដាក់លេខរៀងអំពីការអនុវត្តសិទ្ធិសេរីភាពនៅកម្ពុជាដោយអង្គការនេះទេព្រោះលោកចោទថាអង្គការនេះមានចរិតនយោបាយទោះជាថាធ្វើការមិនបានធ្វើការតម្លៃចិត្តរបស់អង្គការដែលមាននីតិការនយោបាយទេគឺធ្វើការទៅតាមច្បាប់ទីកម្ពុជាទៅតែរបបតាមតាមប្រតិបត្តិនៃរបស់ខ្លួនក៏ដូចជាច្បាប់ដែលជាធម្មជារបស់តាមនោះហើយការងារអនុវត្តហើយការងារហើយការអភិវឌ្ឍវិជ្ជាជីវៈមិនថានៅកម្មទីមួយនៅការដាក់ផ្នែកវិទ្យាសម្រាប់ផ្នែករបស់កានហើយអង្គការនេះគ្រាន់តែជាការបង្កើតដោយខ្លួនឯងដាក់ឈ្មោះអន្តរជាតិទៅប៉ុណ្ណោះដូចជាលក្ខណៈនៃគួរយើងគិតការលើកឡើងរបស់អ្នកនាំពាក្យរុកនេះធ្វើឡើងស្របពេលដែលអង្គការឃ្លាំមើលសេរីភាពពិភពលោក Freedom House រកឃើញថាសេរីភាពរបស់ពលរដ្ឋកម្ពុជាបានបន្តរអិលធ្លាក់ចុះនឹងរងការរឹតបន្តឹងកាន់តែខ្លាំងថែមទៀតនៅឆ្នាំ2018ធៀបនឹងឆ្នាំ2017កន្លងទៅសម្រាប់ឆ្នាំ2019ពិន្ទុសេរីភាពកម្ពុជាធ្លាក់ចុះ4ពិន្ទុមកនៅត្រឹម26ពិន្ទុលើ100ពិន្ទុគឺអន់ជាងកាលពីឆ្នាំ2018ទៅទៀតតែកាលនោះអង្គការនេះក៏ចាត់ទុកកម្ពុជាគ្មានសេរីភាពដែរហើយកម្ពុជាទទួលបាន30ពិន្ទុលើ100ពិន្ទុពិន្ទុ100មានន័យថាមានសេរីភាពល្អបំផុតនៅក្នុងតំបន់សេរីភាពកម្ពុជានៅទៀបឬអន់ជាងសេរីភាពនៅប្រទេសម៉ាឡេស៊ីសិង្ហបុរីមីយ៉ាន់ម៉ាឬភូមានិងថៃនៅឡើយតែមានភាពប្រសើរជាងប្រទេសប្លុកកុម្មុយនីសរួមមានឡាវវៀតណាមនិងប្រទេសចិនជាដើមបាទអង្គការ Freedom House បង្កើតឡើងក្នុងឆ្នាំ1941គឺជាអង្គការឃ្លាំមើលពិភពលោកឯករាជ្យមួយរបស់សហរដ្ឋអាមេរិកធ្វើការផ្តោតលើការពង្រីកសេរីភាពនិងប្រជាធិបតេយ្យនៅជុំវិញពិភពលោកសម្រាប់ឆ្នាំ2019នេះប្រទេសចំនួន5ដែលមានសេរីភាពអាក្រក់បំផុតនៅទូទាំងពិភពលោករួមមានប្រទេសសេរីទូគមេនីស្ថានអេរីត្រេស៊ូដង់ខាងត្បូងនិងប្រទេសកូរ៉េខាងជើងរីឯប្រទេសដែលមានសេរីភាពខ្លាំងបំផុតនៅលើពិភពលោករួមមានប្រទេសហ្វាំងឡង់ណ័រវេសស៊ុយអែតកាណាដានិងប្រទេសហូឡង់បច្ចុប្បន្នអង្គការឃ្លាំមើលសេរីភាពពិភពលោក Freedom House សន្និដ្ឋានថាការវាយប្រហារជាសកលប្រឆាំងនឹងនយមប្រជាធិបតេយ្យនាំមុខដោយប្រទេសកុម្មុយនីស្តកំពុងតែក្លាយជាបញ្ហាប្រឈមដល់ការរីកលូតលាស់នៃលទ្ធិប្រជាធិបតេយ្យនៅទូទាំងពិភពលោករបាយការណ៍អង្គការ Freedom House
រកឃើញថាមានការធ្លាក់ចុះខ្លាំងខាងការអនុវត្តសិទ្ធិនយោបាយនៅកម្ពុជាហើយមូលហេតុដែលនាំឲ្យសិទ្ធិនយោបាយនៅកម្ពុជាមានការធ្លាក់ចុះអន់ជាងឆ្នាំកន្លងទៅគឺដោយសារតែអង្គការនេះថាមានដឹកនាំរដ្ឋាភិបាលសព្វថ្ងៃគឺលោកហ៊ុនសែនព្រមទាំងតំណាងរាស្ត្ររដ្ឋសភាទាំង125រូបក្នុងអាណត្តិថ្មីនេះមិនត្រូវបានជ្រើសតាំងតែតាមការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌នោះឡើយរបាយការណ៍សរសេរបន្តថាការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ពុំបានផ្ដល់នូវជម្រើសប្រកបដោយអត្ថន័យមួយសម្រាប់អ្នកបោះឆ្នោតនោះទេដោយសារតែគ្មានវត្តមានគណៈបព្វប្រឆាំងធំជាងគេហើយការបោះឆ្នោតនេះធ្វើឡើងក្នុងបរិយាកាសប្រកបដោយការរឹតបន្តឹងខ្លាំងបំផុតស្របពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយកថាគជបពុំមានលក្ខណៈឯករាជ្យនិងអព្យាក្រឹតដោយសារតែគណៈកម្មាធិការនេះគ្រប់គ្រងទាំងស្រុងដោយគណៈបកប្រជាជនកម្ពុជាបាទអង្គការនេះថាការចូលរួមនៅក្នុងការប្រគួតប្រជែងរបស់គណៈបកជាច្រើនទៀតនៅក្នុងការបោះឆ្នោតនេះគ្រាន់តែជាការធ្វើឲ្យមានការយល់ច្រឡំថាមានការប្រគួតប្រជែងតែប៉ុណ្ណោះក៏ប៉ុន្តែគណៈបកទាំងនោះមានប្រភពគួរឲ្យសង្ស័យគណៈដែលគណៈបកប្រឆាំងត្រូវបានរំលាយចោលបាទរបាយការណ៍សរសេរបន្តថាគណៈបកកាន់អំណាចមិនបានដឹកនាំប្រទេសប្រកបដោយការទទួលខុសត្រូវតាមបែបប្រជាធិបតេយ្យនោះឡើយមេដឹកនាំកំពូលកំពូលជាពិសេសលោកហ៊ុនសែនកំពុងប្រើប្រាស់ស្ថាប័នប៉ូលីសនិងកងកម្លាំងប្រដាប់អាវុធធ្វើជាឧបករណ៍សម្រាប់បង្ក្រាបលើសម្លេងប្រឆាំងយោធាជាអ្នកឈរនៅយ៉ាងរឹងមាំពីខាងក្រោយលោកហ៊ុនសែនពីខាងក្រោយការគំរាមកំហែងដោយហិង្សានិងពីខាងក្រោយការបង្ក្រាបរបស់លោកហ៊ុនសែនមកលើសម្លេងប្រឆាំងជុំវិញដំណើរការរដ្ឋាភិបាលវិញរបាយការណ៍គូបញ្ជាក់ថាលោកហ៊ុនសែនបានបន្តពង្រឹងអំណាចស្នូលរបស់ខ្លួននឹងថាបុគ្គលដែលនៅក្រៅរង្វង់មនុស្សចិត្តដិតរបស់លោកមានឥទ្ធិពលតិចតួចណាស់មកលើការធ្វើគោលនយោបាយមានរបាយការណ៍ខ្លះលើកឡើងថាលោកហ៊ុនសែនកំពុងរៀបចំផ្ទេរអំណាចទៅឲ្យកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតដែលមានឥទ្ធិពលខ្លាំងនៅក្នុងជួរយោធារបាយការណ៍លើកឡើងថាការប្រយុទ្ធប្រឆាំងនៅអំពើពុករលួយមិនត្រូវបានគេពង្រឹងឲ្យបានត្រឹមត្រូវនោះឡើយហើយអំពើពុករលួយនៅតែជាបញ្ហាប្រឈមខ្លាំងនៅក្នុងប្រទេសកម្ពុជាខណៈប្រព័ន្ធខ្សែស្រឡាយនិងអំពើបពុនិយមកំពុងធ្វើឲ្យទន់ខ្សោយដល់ដំណើរការប្រព័ន្ធការិយាធិបតេយ្យប្រកបដោយតម្លាភាពចំពោះសិទ្ធិសេរីភាពរបស់ពលរដ្ឋវិញកម្ពុជានៅតែទទួលបានបន្ទុកទាបដដែលជាពិសេសទាក់ទងទៅនឹងសេរីភាពនៃការបញ្ចេញមតិដោយសារតែមានការបង្ក្រាបមកលើប្រព័ន្ធផ្សព្វផ្សាយនិងកសែតឯករាជ្យតាមរយៈការប្តឹងផ្តល់តាមផ្លូវតុលាការការកាត់ទោសឲ្យជាប់បទក្រិតការយកពន្ធច្រើនលើសលប់និងជួនកាលមានការវាយប្រហារដោយហិង្សាដើម្បីជាការបំផិតបំភ័យប្រឆាំងនឹងប្រព័ន្ធផ្សព្វផ្សាយបាទអង្គការនេះថាប្រជាពលរដ្ឋកម្ពុជាមានសិទ្ធិអនុវត្តជំនឿសាសនាដោយសេរីក៏ប៉ុន្តែនៅមានការរើសអើងផ្នែកសង្គមទៅលើអ្នកប្រតិបត្តិសាសនាដទៃក្រៅពីពុទ្ធសាសនាថេរវាទនិងក្រុមជនជាតិភាគតិចបន្ទាក់ទងនឹងសេរីភាពផ្នែកអប់រំវិញអង្គការនេះរកឃើញថាក្រុមគ្រូបង្រៀននិងសិស្សនិស្សិតកម្ពុជាបានរឹតបន្តឹងសិទ្ធិសេរីភាពខ្លួនឯងក្នុងការជជែកពិភាក្សាគ្នាអំពីរឿងនយោបាយនិងរឿងប្រវត្តិសាស្ត្រនៅឡើយខណៈដែលរវល់ការរិះគន់នយោបាយរដ្ឋមន្ត្រីនិងក្រុមគ្រួសាររបស់គាត់តែងទទួលរងនឹងការផ្ដំទាទោសសេរីភាពនៃការប្រមូលផ្ដុំនៅកម្ពុជាក៏ទទួលបានបន្ទុកទៀតនោះដែរដោយសារតែអាជ្ញាធរបានបង្ហាញនូវភាពជាសត្រូវជាចំហប្រឆាំងនឹងការអនុវត្តសេរីភាពនៃការជួបប្រជុំនានាជាក់ស្ដែងដូចជាករណីបង្ក្រាបដោយហិង្សាឬករណីតវ៉ាជុំវិញបញ្ហាចំនួនដីធ្លីនៅខេត្តកោះកេះកាលពីដើមឆ្នាំ2018ជាដើម
បាទអង្គការនេះថាសកម្មជននិងក្រុមអង្គការសង្គមស៊ីវិលនិងសហជីពដែលធ្វើការផ្តោតលើយុត្តិធម៌សង្គមសិទ្ធិមនុស្សនិងសិទ្ធិការងារតែងទទួលរងនឹងការធ្វើទុកបុកម្នេញខ្លាំងពីភ្នាក់ងាររដ្ឋអំណាចស្របការរកឃើញថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាត្រូវបានរារាំងដោយអំពើពុករលួយនិងកង្វះឯករាជ្យភាពបាត់ចំណែកភាពស្មើភាពគ្នានៃឱកាសនិងសេរីភាពរួចផុតពីការកេងប្រវ័ញ្ចផ្នែកសេដ្ឋកិច្ចវិញអង្គការ Freedom House រកឃើញថាសមភាពនៃឱកាសគឺនៅមានការរឹតបន្តឹងខ្លាំងនៅកម្ពុជានៅឡើយដោយសារតែក្រុមអ្នកមានអំណាចគ្រប់គ្រងភាគច្រើននៅសេដ្ឋកិច្ចរបស់ប្រទេសនេះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទតទៅនឹងគណៈបកប្រឆាំងវិញប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីអំពាវនាវដល់កសិករខ្មែរទាំងអស់ឲ្យងើបឈរឡើងដោះដូរមេដឹកនាំរបបក្រុងភ្នំពេញដើម្បីរំដោះខ្លួនចេញពីការជំពាក់បំណុលធនាគារឬមីក្រូហិរញ្ញវត្ថុដោយសារតែរបបនេះមិនអាចជួយជីវភាពកសិករឲ្យល្អប្រសើរឡើងនោះឡើយបាទអ្នកវិភាគបញ្ហាសង្គមគាំទ្រការអំពាវនាវនេះហើយថានឹងមានការចូលរួមពីប្រជាពលរដ្ឋពីគ្រប់មជ្ឈដ្ឋានប្រសិនបើក្រុមមេដឹកនាំគណបកប្រឆាំងចេញមុខជាគំរូដឹកនាំការតវ៉ាទាមទារដោយសន្តិវិធីនិងតាមបែបលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានោះបាទទីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះលោកសំរងសីលើកឡើងថាប្រជារាស្ត្រខ្មែរភាគច្រើនជាកសិករជំពាក់បំណុលគេច្រើនមិនអាចដោះខ្លួនរួចទេគឺដោយសារតែមេដឹកនាំរបបលហ៊ុនសែនគ្មានសមត្ថភាពរកទីផ្សារឲ្យកសិករនិងមិនអាចគ្រប់គ្រងតម្លៃចំណេញនៅលើទីផ្សារបានលោកសំរងសីហៅលហ៊ុនសែនថាជាមេដឹកនាំសម្រាប់មុខរបរកសិកម្មរបស់ប្រជាជនខ្មែរដោយបើកដៃឲ្យឈ្មោះមកពីប្រទេសជិតខាងកំណត់តម្លៃជ្រៅអង្គរសំដាយនិងដំឡើងតាមតែអំពើចិត្តប្រធានស្ដីទីគណៈបកប្រឆាំងរូបនេះយល់ថាលហ៊ុនសែនគួរយកប្រាក់នៅរបបរបស់ខ្លួនខ្ចីពីចិនរាប់ពាន់លានដុល្លារមកសងបំណុលចំនួនប្រជាជនខ្មែរជាពិសេសកសិករក្រីក្រដែលកំពុងតែជួបបញ្ហាលោកអំពាវនាវឲ្យកសិករទាំងអស់ងើបឈរឡើងដើម្បីជួយដូររបបឯកបកនេះចេញបងប្អូនយើងដូចប្រជារាស្ត្រក្នុងប្រវត្តិសាស្ត្របើប្រមូលឲ្យឈួរអីមួយឲ្យប៉ះបោលរឿងអីដែលឧត្តមគតិគុំពោះខ្លះទៅខ្លះទឹកសិនប៉ុន្តែបើឲ្យនេះប៉ះពាល់ដល់ជីវិតជីវភាពអាយុជីវិតខ្លួនឯងនៅទៅបងប្អូនបានការងារធ្វើរក្សាការងារធ្វើបានប្រាក់ខែបានដីធ្លីមកវិញបានទីផ្សារលក់ផលដំណាំបានតម្លៃខ្ពស់ហើយអាបំណុលដែលគេបង្ខំឲ្យយើងទៅខ្ចីលុយពីគេឆាចោលបំណុលហ្នឹងរួចខ្លួនពេលហ្នឹងងើបឡើងបងប្អូនឆារបស់ខូចតែទៅដែរបាទឆាបំណុលរបស់យើងចោលការលើកឡើងរបស់លោកសំរងស៊ីនេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងកសិកម្មបានអំពាវនាវឲ្យប្រទេសជិតខាងជួយទិញកសិផលរបស់កម្ពុជាពិសេសប្រទេសវៀតណាមដល់ការអំពាវនាវនេះក្រោយពីសហភាពអឺរ៉ុបបានយកពន្ធអង្គររបស់កម្ពុជានាំចេញទៅលក់នៅទីផ្សារអឺរ៉ុបនោះបន្ថែមពីនេះកាលពីថ្ងៃទី17មករាក្រសួងពាណិជ្ជកម្មបានចាត់ទុកការយកពន្ធអង្គររបស់អឺរ៉ុបថាមិនបានឆ្លងបញ្ចាំងទាំងស្រុងទៅលើទិដ្ឋភាពច្បាប់ពាណិជ្ជកម្មអន្តរជាតិបរិស្ថានបច្ចេកទេសនិងសច្ចភាពនោះទេលើពីនេះទៀតវិធានការនេះមានអន្តពលដល់ហូតចំណូលកសិករក្រីក្ររបស់កម្ពុជានិងជាអាវុធធ្វើឃាតជីវភាពកសិករដែលកំពុងជាប់បំណុលជាមួយស្ថាប័នអន្តទានដល់ប្រាក់កម្ចីចាក់តោងនឹងបញ្ហានេះដែរលោកហ៊ុនសែនក៏ឡងមកបានទម្លាក់កំហុសទៅលើបកប្រឆាំងទៅវិញហើយលោកថានទាំងប្រមានបកប្រឆាំងថាបើសិនជាសហភាពអឺរ៉ុបដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាមកនោះលោកនឹងកំទេចបកប្រឆាំងនិងមិនអត់អន់ឲ្យឡើយការប្រមានរបស់លោកហ៊ុនសែននេះនៅស្របពេលសហភាពអឺរ៉ុបកំពុងតែដំណើរការនីតិវិធីលើការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជាបន្ថែមទៀតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺជាទីផ្សារពាណិជ្ជកម្មដ៏ធំមួយរបស់កម្ពុជាសម្រាប់នាំចេញផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារអឺរ៉ុបដូចជាសម្លៀកបំពាក់ស្បែកជើង
ផលិតផលធ្វើពីស្បែកផ្លាស្ទិកម្ហូបអាហារនិងផលិតផលកសិកម្មជាដើមសហរដ្ឋអាមេរិកបានផ្តល់ការអនុគ្រោះពន្ធដល់កម្ពុជាតាមរយៈប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP តាំងពីឆ្នាំ1997មកកម្ពុជាទទួលបានការមិនយកពន្ធសរុបតម្លៃ400លានដុល្លារពីសហរដ្ឋអាមេរិកតាមរយៈការអនុគ្រោះពន្ធនេះចំណែកឯសហភាពអឺរ៉ុបវិញក៏ផ្តល់ការអនុគ្រោះពន្ធតាមរយៈកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធឬហាក់កាត់ថា EBA នេះតាំងពីឆ្នាំ2012មកហើយក្នុងមួយឆ្នាំមួយឆ្នាំកម្ពុជាទទួលបានការមិនយកពន្ធសរុបតម្លៃ700លានដុល្លារអាមេរិកពីសហភាពអឺរ៉ុបនេះវាជាបញ្ហាសង្គមនិងនយោបាយលោកកំសុកយល់ថាការលើកឡើងរបស់លោកសំរងស៊ីគឺជារឿងពិតដែលកំពុងតែកើតមាននៅក្នុងសង្គមខ្មែរនិវិធិរូបនេះយល់ថាបើសិនជាលោកសំរងស៊ីវិលចូលស្រុកវិញនោះជាក្តីសង្ឃឹមដល់ប្រជាជនខ្មែរដែលចង់ឲ្យមានការផ្លាស់ប្ដូរលោកកំសុកសង្កេតឃើញថារាល់បដកម្មដឹកនាំដោយលោកសំរងស៊ីកន្លងមកមិនថានៅឆ្នាំ98ឬឆ្នាំ2013-14 នោះទេគឺតែងតែមានកម្លាំងមហាជនជាច្រើនទាំងនៅទីក្រុងនិងមកពីតាមជនបទស្ថានភាពដែលលោកហ៊ុនសែនកំពុងតែរងសម្ពាធខ្លាំងពីអន្តរជាតិហើយស្ថានភាពដែលលោកហ៊ុនសែនរកច្រកមិនឃើញនៅក្នុងការដោះស្រាយបញ្ហាអំណាចរបស់ខ្លួនទាំងស្ថានភាពជាក់ស្ដែងដែលពលរដ្ឋកំពុងតែពុះកញ្ជ្រោលចង់ឲ្យមានការផ្លាស់ប្ដូរនឹងដូច្នេះក្រុមលោកសំរងស៊ីត្រូវវែកយុទ្ធសាស្ត្រដើម្បីបើកផ្លូវយ៉ាងណានាំចលនារបៀបនៃការតវ៉ាបែបប្រជាធិបតេយ្យរបស់ពលរដ្ឋចង់មានការផ្លាស់ប្ដូរនឹងងើបឡើងបានទើបជាការជោគជ័យមិនមែនត្រឹមតែជាការអំពាវនាវទេនិវិធថានៅក្នុងសង្គមណាក៏ដោយដែលមានការញោមញីគឺមានតែការងើបឡើងពីប្រជាពលរដ្ឋក្នុងសង្គមនោះទើបអាចផ្លាស់ប្ដូររបបគ្រប់គ្រងប្រទេសនោះបានចំពោះកម្ពុជាវិញនិវិធថាអ្វីៗដែលអន្តរជាតិអាចជួយបានគឺដាក់សម្ពាធផ្នែកពាណិជ្ជកម្មឬសេដ្ឋកិច្ចទៅលើរបបឯកបកលោកហ៊ុនសែនប៉ុន្តែអ្វីដែលសំខាន់ជាងនេះគឺការងើបឈរឡើងរបស់ពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសត្រូវតែដើរជួរមុខដោយមានក្បាលម៉ាស៊ីនដឹកនាំចលនានេះឲ្យបានច្បាស់លាស់តាមបែបប្រជាធិបតេយ្យគិតត្រឹមចុងឆ្នាំ2018កម្ពុជាជំពាក់បំណុលចិនជាង4000លានដុល្លារក្នុងចំណោមបំណុលបរទេសសរុបជាង9000លានដុល្លារអាមេរិកស្ថាប័នអន្តរជាតិនិងអ្នកតាមដានសង្គមអះអាងថាកម្ពុជានឹងធ្លាក់ចូលក្នុងអន្ទាក់បំណុលចិនតាមរយៈជំនួយនិងកម្ចីដោយច្រើនសន្ធឹកសន្ធាប់ហើយនឹងការបែបនេះនឹងមិនអាចធ្វើឲ្យកម្ពុជាមានឯករាជ្យភាពលើវិស័យសេដ្ឋកិច្ចនិងនយោបាយបានដោយខ្លួនឯងឡើយហើយពលរដ្ឋខ្មែរនឹងកាន់តែធ្លាក់ខ្លួនក្រីក្រកាន់តែខ្លាំងនិងជំពាក់បំណុលគេកាន់តែច្រើនខ្ញុំទីនសាការីយ៉ាអសិស្រ័យប្រធាននីវ៉ាសុងតុនបាទរដ្ឋាភិបាលលោកហ៊ុនសែននៅមិនទាន់បានឆ្លើយតបទៅនឹងលោកសំរងស៊ីនៅឡើយទេកាលពីថ្ងៃទី5ខែកុម្ភៈម្សិលមិញលោកនៅនឹងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសិស្រ័យពីរដ្ឋនីវ៉ាសុងតុនសហរដ្ឋអាមេរិកតើជួររងគ្រោះនៃការវាយប្រហារដោយទឹកអាស៊ីតនៅកម្ពុជាទទួលបានយុត្តិធម៌ហើយឬនៅសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះសូមអរគុណ។បាទតពន់នឹងបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារវិញរបបក្រុងភ្នំពេញបានបញ្ជូនសំណុំរឿងទាំងឡាយតពន់នឹងអ្នកជាប់ឃុំទៅតុលាការដើម្បីឲ្យតុលាការពន្យារនីតិវិធីលើករណីទាំងនោះឲ្យបានឆាប់រហ័សមន្ត្រីជំនាញបញ្ជាក់ថានេះជាផ្នែកមួយនៃយន្តការដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារបាទមន្ត្រីសិទ្ធិមនុស្សសាទរចំពោះវិធានការនេះក៏ប៉ុន្តែនៅតែស្នើយ៉ាងទទូចឲ្យរបបក្រុងភ្នំពេញពន្យារគ្រប់យន្តការទាំងអស់ដើម្បីឆ្លើយតបបានទាន់ពេលវេលាទៅនឹងបញ្ហាទាំងនេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីតចំណានជុំវិញរឿងនេះអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកចិនម៉ាលីនថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី5កុម្ភៈថាក្រុមការងារដោះស្រាយបញ្ហាចង្អៀតណែនក្នុងពន្ធនាគារបានផ្ទៀងផ្ទាត់សំណុំរឿងនៅតុលាការជាមួយនឹងឯកសារពន្ធនាគារពាក់ព័ន្ធនឹងអ្នកជាប់ឃុំរួចរាល់ហើយលោកបន្តថាក្រុមការងារក៏បានចងក្រងទិន្នន័យ
ដាក់ជូនទៅតុលាការរួចរាល់ហើយដែរដើម្បីជំរុញឲ្យតុលាការពន្យារនីតិវិធីលើសំណុំរឿងទាំងនោះលោកបញ្ជាក់ថានេះជាយន្តការមួយក្នុងចំណោមយន្តការជាច្រើនទៀតដែលក្រុមការងាររំពឹងថានឹងអាចជួយដោះស្រាយបញ្ហាចង្អៀតណែនក្នុងពន្ធនាគារបានមួយផ្នែកយើងនៅរៀបចំយន្តការផ្សេងៗតទៅមុខទៀតដើម្បីធ្វើការដោះស្រាយដូចជាការរៀបចំនៅការអនុវត្តយន្តការទោសមិនមែនពន្ធនាគារដូចជាទោសសហគមន៍មួយជាដាប់ការបង្កើតនៅអតតំបន់ដើម្បីដោះស្រាយភាពកកស្ទះសំណុំរឿងនៅអតដែលយើងមាននាពេលបច្ចុប្បន្នការកសាងនៅពន្ធនាគារបំផែនការគ្រប់គ្រងនឹងរដ្ឋបាលសំណុំរឿងក្តីតាមប្រព័ន្ធអេឡិចត្រូនិកប្រព័ន្ធកុំព្យូទ័រ database អីមួយចំនួនទៀតហ្នឹងអាហ្នឹងជាយន្តការដែលយើងត្រូវធ្វើទៅថ្ងៃមុខទៀតជាលក្ខណៈយូរអង្វែងក្នុងការដោះស្រាយភាពកកស្ទះជំងឺណែនតែយើងធ្វើនេះគឺជាយន្តការបន្ទាន់ហើយដោះស្រាយបញ្ហាជាក់ស្ដែងមួយដំណាក់សិនទោះជាយ៉ាងណាអ្នកនាំពាក្យរូបនេះមិនបានប្រាប់ពីតួលេខនិងព័ត៌មានលម្អិតនៃរបាយការណ៍ដែលបានដាក់ជូនទៅតុលាការនោះទេដោយលោកបញ្ជាក់ថានេះជាឯកសារផ្ទៃក្នុងបាទស្ថានភាពចង្អៀតណែនក្នុងពន្ធនាគារបានចោទជាបញ្ហាខ្លាំងចាប់តាំងពីឆ្នាំ2017រហូតមកបន្ទាប់ពីរបបក្រុងភ្នំពេញបានអនុវត្តយន្តការបង្ក្រាបគ្រឿងញៀនខុសច្បាប់ចំនួនអ្នកជាប់ឃុំដោយសារបទល្មើសគ្រឿងញៀនកាលឡើងយ៉ាងគំហុកបូករួមទាំងភាពយឺតយ៉ាវនៃការអនុវត្តនីតិវិធីលើរឿងក្តីនីមួយៗផងធ្វើឲ្យស្ថានភាពចង្អៀតណែននេះកាន់តែមានសភាពធ្ងន់ធ្ងរប៉ះពាល់ដល់សិទ្ធិអ្នកជាប់ឃុំប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតទទួលស្គាល់កិច្ចខំប្រឹងប្រែងរបស់អាជ្ញាធរពាក់ព័ន្ធដើម្បីដោះស្រាយរឿងចង្អៀតណែនក្នុងពន្ធនាគារនេះក៏ប៉ុន្តែលោកថាអាជ្ញាធរគួរតែពន្យារគ្រប់យន្តការទាំងអស់ព្រោះស្ថានភាពអាក្រក់នេះនៅតែកើតមានដដែលมันមានអ្វីប្រែប្រួលនោះឡើយក្រៅពីនេះលោកថាអាញាធរត្រូវទប់ស្កាត់ការហូរចូលនិងការរីករាលដាលនៃគ្រឿងញៀនឲ្យមានប្រសិទ្ធភាពដោយសារតែអ្នកជាប់ឃុំក្នុងបទល្មើសគ្រឿងញៀនមានចំនួនច្រើនជាងគេនៅតាមពន្ធនាគារនីមួយៗយើងគាត់ទៅសនុំពោតឲ្យប្រតិភិបាលលោកពន្យឿននីតិវិធីឬពន្យឿនមធ្យោបាយក្នុងការដោះស្រាយបញ្ហាជំងឺតែនសម្រាប់ពន្យឿននេះឲ្យវាមានភាពធូរស្រាលល្អប្រសើរជាងនេះឲ្យព្រោះកាលណាជំងឺតែនកាន់តែខ្លាំងវាភាពប្រឈមនឹងកាន់តែខ្លាំងឡើងខ្លាំងឡើងសម្រាប់អ្នកជាប់ឃុំណាជាពិសេសគឺតាក់ទងនឹងបញ្ហាសុខភាពនេះតែម្ដងអង្គការលីកាដូរកឃើញថាអ្នកដែលប៉ះពាល់ខ្លាំងជាងគេអំពីស្ថានភាពជំងឺតែននេះគឺកុមារដែលរស់នៅជាមួយម្ដាយក្នុងពន្ធនាគារនិងស្ត្រីមានផ្ទៃពោះដែលសម្រាលកូនក្នុងពន្ធនាគាររបាយការណ៍របស់អង្គការលីកាដូបង្ហាញថាបច្ចុប្បន្នស្ត្រីមានផ្ទៃពោះចំនួន30នាក់ម្ដាយចំនួន135នាក់និងកុមារអាយុក្រោម3ឆ្នាំចំនួន138នាក់កំពុងរស់នៅក្នុងពន្ធនាគារចំនួន18កន្លែងនៅទូទាំងប្រទេសក្នុងចំណោមស្ត្រីដែលកំពុងជាប់ឃុំទាំងនោះជាពាក់កណ្ដាលមិនទាន់ត្រូវបានតុលាការផ្ដន្ទាទោសពីបទល្មើសអ្វីជាក់លាក់នៅឡើយទេហើយអំឡុងពេលនៃការវិវត្តរបស់កុមារស្ត្រីមានផ្ទៃពោះនិងស្ត្រីដែលបំបើកដោះកូននោះពួកគេមិនសូវទទួលបានអាហារូបត្ថម្ភបន្ថែមឡើយទាំងមន្ត្រីសិទ្ធិមនុស្សជាតិនិងអន្តរជាតិបានស្នើឲ្យរបបលោកហ៊ុនសែនដោះលែងអ្នកជាប់ឃុំដែលពុំមានភស្តុតាងរឹងមាំនិងស្នើឲ្យតុលាការកម្ពុជាពិចារណាឲ្យបានច្បាស់លាស់មុននឹងសម្រេចឃុំខ្លួនបណ្ដោះអាសន្នលើជនណាម្នាក់បាទកម្ពុជាមានពន្ធនាគារសរុបចំនួន28កន្លែងដែលសពថ្ងៃមានអ្នកជាប់ឃុំចំនួន 30,000 នាក់ក្នុងនោះទាន់ដុតប្រមាណ 9,000 នាក់ក្រៅពីនេះសុទ្ធសឹងតែជាអ្នកជាប់ឃុំដែលកំពុងរងចាំនីតិវិធីតុលាការខ្ញុំបាទជាជំនាញអាស៊ីសេរី Washington បាទតទៅនឹងបញ្ហាបរិស្ថានវិញម្ដងព្រះសង្ឃដែលស្រឡាញ់ធនធានធម្មជាតិនិងមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋានបានរិះគន់វិធានការទប់ស្កាត់សម្បត្តិធនធានធម្មជាតិរបស់មេកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៃសុខាថាគ្រាន់តែជាការធ្វើឲ្យល្អមើលតែមិនជឿថាវិធានការទាំងនេះមានប្រសិទ្ធភាពនោះទេបានការរិះគន់នេះបន្ទាប់ពីលោកសៅសុខាកាលពីថ្ងៃទី4ខែកុម្ភៈបានដាក់ផែនការថ្មីដើម្បីការពារធនធានធម្មជាតិដូចជាការបំផ្លាញព្រៃឈើសត្វព្រៃ
ការកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋនិងការរុករករ៉ែខុសច្បាប់ឲ្យបានគង់វង្សនៅទូទាំងប្រទេសបាទពីរដ្ឋធានី Washington លោកសនចាស់រដ្ឋាភិបាលជួបវិញបញ្ហានេះបណ្ដាញព្រះសង្ឃឯករាជ្យតែងចុះល្បាតព្រៃឈើជាប្រចាំបដិជនលន់សុជាមានដីកានៅថ្ងៃទី5ខែកុម្ភៈថាការកាប់បំផ្លាញព្រៃឈើមកតមេការធំថយទេដោយសារតែអាជ្ញាធរពាក់ព័ន្ធមិនបានចាប់ជនល្មើសទៅផ្ដន្ទាទោសតាមផ្លូវច្បាប់បណ្ដាជនបន្ថែមថាវិធានការថ្មីរបស់លោកសាស្ត្រាចារ្យនៅពេលនេះនឹងគ្មានប្រសិទ្ធភាពទេព្រោះតែកន្លងមកមេដឹកនាំរដ្ឋាភិបាលសប្ដាហ៍នេះគឺលោកហ៊ុនសែនរហូតដល់ហ៊ានអះអាងថាប្រសិនបើការពារព្រៃឈើមិនបានទេហ៊ានកាត់ក្បាលរបស់លោកចោលទៀតផងប៉ុន្តែបលល្មើសព្រៃឈើបានកើតមានទូទាំងប្រទេសខណៈដែលក្បាលរបស់លោកហ៊ុនសែននៅដដែលបណ្ដាជនចាត់ទុកផែនការក្នុងការការពារធនធានធម្មជាតិដោយលោកសាសុខាគ្រាន់តែធ្វើឡើងឲ្យល្អមើលដើម្បីកាត់បន្ថយកម្រិតពលរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិរិះគន់រដ្ឋាភិបាលឯកបកតែប៉ុណ្ណោះប៉ុន្តែផែនការនេះនឹងគ្មានដំណោះស្រាយទៅពេលមុនទេយើងមើលឃើញជាស្ដែងថ្មីថ្មីខាងខេត្តព្រះវិហារគឺនៅក្នុងកន្លែងសហគមន៍ព្រៃព្រះរកាណាដែលមានទីតាំងមានស្រុកចំខ្សាន្តមានអីជាដើមនៅជុំវិញហ្នឹងសកម្មភាពនៃការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ហ្នឹងនៅតែបន្តកើតមានរហូតហើយរហូតមានការចុះផ្សាយពីបណ្ដាញព័ត៌មានផ្សេងៗតាមរយៈការរាយការណ៍របស់អ្នកសហគមន៍នៅក្នុងទីហ្នឹងហើយព័ត៌មានរបស់ខាងអាស៊ីសេរីក៏បានចុះផ្សាយហើយរឿងអស់ហ្នឹងអញ្ចឹងត្រឡប់មកវិញបានស្ដីថារាល់ការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលសប្ដាហ៍សាយហើយมันមានប្រសិទ្ធភាពអ្វីទាំងអស់បានត្រឹមតែមកនិយាយដាក់ប្រធានការហ្នឹងហាក់បើដូចជាមានអំណាចហាក់បើដូចជាអស្ចារ្យប៉ុន្តែវាអត់មានប្រសិទ្ធភាពអ្វីក្នុងកពួនទេប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីមេមជាការកងរាជវរហ័តលើផ្ទៃប្រទេសលោកសាសខាកាលពីថ្ងៃទី4ខែកុម្ភៈបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការជាតិដើម្បីទប់ស្កាត់បលល្មើសធនធានធម្មជាតិនៅទូទាំងប្រទេសកាសែតក្នុងស្រុកបានចុះផ្សាយដឹងនៅថ្ងៃទី5ខែកុម្ភៈថាក្នុងកិច្ចប្រជុំនេះលោកសាសខាបានដាក់ផែនការចំនួន4ចំណុចរួមមានទប់ស្កាត់អមក្រាបលល្មើសធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពស្រាវជ្រាវរោគជនដែលប្រព្រឹត្តនិងអ្នកពាក់ព័ន្ធចាប់ជនសង្ស័យនៅវត្ថុតាងបញ្ជូនទៅដោះស្រាយនៅតុលាការនិងប្រមូលកម្លាំងត្រៀមអន្តរាគមន៍ចុះបង្ការនិងទប់ស្កាត់បលល្មើសធនធានធម្មជាតិដែលអាចនឹងកើតមានឡើងជាពិសេសនៅខេត្តភាគឦសានសកម្មភាពដែលចាត់ថាជាបលល្មើសធនធានធម្មជាតិមានដូចជាការកាប់បំផ្លាញព្រៃឈើការដកជញ្ជូននិងនាំចេញដោយខុសច្បាប់ការបាញ់និងចាប់សត្វព្រៃដែលច្បាប់ហាមឃាត់នៃការនាំចេញសត្វព្រៃដែលខុសច្បាប់ការកាប់រៀនទន្ទ្រាននិងការកាប់ដីរបស់រដ្ឋព្រមទាំងការរុករករ៉ែដែលខុសច្បាប់ទូទាំងប្រទេសមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែមណាលើកឡើងថាផែនការនេះហាក់អាយុបន្តិចហើយព្រោះបលល្មើសព្រៃឈើនិងធនធានធម្មជាតិកាត់ឡើងជាច្រើនឆ្នាំរហូតដល់ទៅចិត្តអស់ព្រៃក្នុងស្រុកខ្មែរទៅហើយទោះបីជាយ៉ាងណាមន្ត្រីសង្គមស្វើរូបនេះហាក់មិនមានជំនឿទៅលើផែនការនេះតែការពារព្រៃឈើបាននោះទេប្រសិនបើមិនមានកិច្ចសហការជាមួយអាជ្ញាធរពាក់ព័ន្ធនិងស្ថាប័នតុលាការឲ្យបានប្រសើរជាងពេលមុននោះទេលោកអះអាងថាបលល្មើសព្រៃឈើកន្លងមកគឺសមត្ថកិច្ចច្រើនតែចាត់វិធានការបានតែប្រក្រតីក្រចំណែកអ្នកមានលុយនិងមានអំណាចគឺសមត្ថកិច្ចមិនដែលចាប់ជននោះមកផ្ដន្ទាទោសបានម្ដងណាទេដោយច្រើនធ្វើការសម្របសម្រួលឲ្យដោះលែងទៅវិញដែលខុសពីប្រជាពលរដ្ឋក្រីក្រដែលត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារទៅថាបានការទៅតែព្យាយាមពន្លឿនសំណុំរឿងក្នុងកិច្ចការសាភាគុនជនធំជាបានណាស់រួមជាមួយនឹងស្ថានភាពការដែលលោកជាដាក់ប្រតិបត្តិស្រាវជ្រាវហើយនឹងបង្កសំណុំរឿងទៅអញ្ចឹងទោះថាបានទាំងពីររួមគ្នាទៅបានធ្វើឲ្យការងារទប់ស្កាត់បទល្មើសក្នុងតំបន់គុនជនធំជាហ្នឹងសម្រេចបានបើហើយបើសិនជាធ្វើដោយច្រឡំមកហ្នឹងគឺយើងគិតថាមិនយូរមិនឆាប់អ្វីដែលជាការបញ្ញារបស់គណៈកម្មការទៅសោតដដែលណា
មន្ត្រីសង្គមសិវិលរូបនេះបន្តថាការហិនហោចធនធានធម្មជាតិកន្លងមកដោយសារតញ្ញាធមូលដ្ឋានគប់ខិតជាមួយជនល្មើសធ្វើលិខិតស្នាមផ្ដោះសិទ្ធិឲ្យពួកគេប្រព្រឹត្តបទល្មើសខុសច្បាប់នៅក្នុងមូលដ្ឋានរបស់ខ្លួនលោកថាកន្លងមកសមាគមចាប់បានជនល្មើសបានខ្លះដែរប៉ុន្តែអ្នកទាំងនេះត្រូវបានដោះលែងទៅវិញនៅពេលដែលបញ្ជូនសំណុំរឿងដោះស្រាយនៅស្ថាប័នតុលាការលោកបន្តថាដើម្បីដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាពគឺតុលាការត្រូវផ្ដល់ទីទោសអ្នកដែលប្រព្រឹត្តនិងអ្នកពាក់ព័ន្ធបានធ្ងន់ធ្ងរបើមិនមានការលើកលែងបើមិនដូច្នេះទេប្រិយឈើនឹងធនធានធម្មជាតិដែលនៅសេសសល់តិចតួចអាចនឹងហិនហោចនៅក្នុងពេលដ៏ខ្លីខាងមុខនេះខ្ញុំសនចារថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោករនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកមន្ត្រីសិទ្ធិមនុស្សជំរុញឲ្យអាជ្ញាធរកម្ពុជាជួយអន្តរាគមន៍ករណីយុវជនចាមពីកម្ពុជាចំនួន11នាក់ដែលត្រូវបានអាជ្ញាធរថៃចាប់ឃាត់ខ្លួនដោយសង្ស័យពាក់ព័ន្ធនឹងសកម្មភាពហ្វឹកហាត់យោធាបាទមន្ត្រីស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃអះអាងថាស្ថានទូតកំពុងតែធ្វើការលើរឿងនេះហើយព័ត៌មានលម្អិតស្ថានទូតនឹងផ្ដល់ឲ្យនៅពេលក្រោយទៀតបាទលោកថនថារ៉ូរាយការណ៍ជុំវិញព័ត៌មាននេះប្រធានគ្រប់គ្រងការិយាល័យឆ្លមមួយសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាអាជ្ញាធរកម្ពុជាមានកាតព្វកិច្ចក្នុងការជួយការពារផលប្រយោជន៍របស់ពលរដ្ឋខ្មែរទោះក្នុងស្ថានភាពណាក៏ដោយលោកថាករណីខកខានយុវជនមូស្លីមកម្ពុជានេះស្ថានទូតកម្ពុជាប្រចាំប្រទេសថៃត្រូវជួយពួកគេតាមលទ្ធភាពដែលអាចធ្វើទៅបានជាពិសេសគឺការផ្ដល់មេធាវីដើម្បីផ្ដល់ប្រឹក្សាផ្នែកច្បាប់ដល់ពួកគេការសម្រេចសេចក្តីឬក៏តឡាការថៃលោកកាត់ទោសយ៉ាងម៉េចអានឹងយើងមិនអាចជ្រើសរើសបានប៉ុន្តែស្ថានទូតលោកមានលទ្ធភាពពិនិត្យមើលតាហើយអាចត្រួតមេធាវីដើម្បីការពារពលរដ្ឋអ្នកទាំងអស់ហ្នឹងជាប្រជាប្រដ្ឋស្មើដែរហើយបើសិនជាគេកាត់ទោសកាត់អីទៅអានឹងយើងអាចចរចាទាក់ទងនឹងការធ្វើបច្ចុប្បន្នហ្នឹងជារឿងក្រោយមួយទៀតដែលខាងរដ្ឋាភិបាលត្រូវគិតគូរការពីពេលថ្មីៗនេះសមាគមថៃបានខកខានយុវជនមូស្លីមកម្ពុជាចំនួន11នាក់ពាក់ព័ន្ធនឹងសកម្មភាពវឹកហាត់យោធាក្នុងបរិវេណសាលាអ៊ីស្លាមមួយកន្លែងស្ថិតនៅក្នុងខេត្តប៉ាតានីភាគខាងត្បូងប្រទេសថៃក្នុងចំណោមយុវជនទាំង11នាក់នោះមាន9នាក់ចូលមកក្នុងប្រទេសថៃតាមរយៈទស្សនកិច្ចទេសចរម្នាក់ទៀតមានបានការងារស្រាវជ្រាវក្នុងប្រទេសថៃនិងម្នាក់ទៀតជាជនអន្តោប្រវេសន៍ខុសច្បាប់មន្ត្រីយោធានៃបញ្ជាការដ្ឋានប្រតិបត្តិការសន្តិសុខផ្ទៃក្នុងភូមិភាគ4របស់ថៃបានអះអាងប្រាប់កាសែត The Nation ថាមានភស្តុតាងជាវីដេអូដែលបង្ហាញថាយុវជនមូស្លីមកម្ពុជាទាំងនោះកំពុងវឹកហាត់របៀបការពារខ្លួនតាមបែបយោធាហើយប្រតិបត្តិការខកខានពួកគេធ្វើឡើងក្រោយពេលអាជ្ញាធរបានពិនិត្យមើលវីដេអូនោះមន្ត្រីយោធាដដែលបន្តថាបន្ទាប់ពីការខកខានយុវជនមូស្លីមកម្ពុជានោះម្ចាស់សាលាអ៊ីស្លាមមួយកន្លែងនោះត្រូវបានចាប់ប្រកាន់ពីបទផ្ដល់ឲ្យជនបរទេសស្នាក់នៅដែលខុសច្បាប់បច្ចុប្បន្នយុវជនមូស្លីមកម្ពុជាទាំងនោះកំពុងស្ថិតក្រោមការសាកសួររបស់អាជ្ញាធរថៃហើយពួកគេនៅត្រូវបញ្ជូនទៅទីក្រុងបាងកកបន្ទាប់ពីផុតរយៈពេល15ថ្ងៃមេប៉ូលីសអន្តរប្រវេសន៍ថៃលោកសូរ៉ាឆេតហាក់ផលបានអះអាងថាយុវជនទាំងនោះនឹងត្រូវបញ្ជូនមកកម្ពុជាវិញប្រសិនបើរកមិនឃើញពីទូកំហុសរបស់ពួកគេក៏ប៉ុន្តែលោកថាប្រសិនបើរកឃើញថាពួកគេបានប្រព្រឹត្តកំហុសយុវជនមូស្លីមកម្ពុជាទាំងនោះនឹងរងការផ្ដន្ទាទោសនិងការបណ្ឌិតចេញពីប្រទេសថៃមន្ត្រីស្ថានទូតកម្ពុជាប្រចាំទីក្រុងបាងកកមួយរូបដែលថ្លែងសូមមិនបញ្ចេញឈ្មោះឲ្យអាស៊ីសេរីដឹងថាស្ថានទូតបានដឹងពីព័ត៌មាននេះរួចហើយនឹងកំពុងស្នើសុំព័ត៌មានបន្ថែមទៀតពីអាជ្ញាធរថៃមន្ត្រីដដែលអះអាងថាអាជ្ញាធរថៃកំពុងសាកសួរយុវជនមូស្លីមទាំងនោះដោយមិនទាន់សម្រេចចប់ប្រកាន់ពួកគេនៅឡើយទេបើសិនជាគាត់អត់មានទោសអីអាហ្នឹងអត់អីតែបើសិនជាគាត់មានទោសអាហ្នឹងតាមនីតិវិធីច្បាប់របស់គេអញ្ចឹងមិនតែគ្រាន់ថាទាន់ដឹង detail ណាដោយសារយើងដឹងតែពីតាមគ្នាយើងហើយនឹងព័ត៌មាននេះអញ្ចឹងឥឡូវខាងស្ថានទូតក៏កំពុងតែតាមដានហិញហ្នឹងដែរណាបងជាមួយនឹងខាងអាជ្ញាធរថៃ
អាស៊ីសេរីបានព្យាយាមតាក់ទងទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាប្រធានគណៈចលនាសាសនិកអ៊ីស្លាមកម្ពុជាលោកអ៊ូស្មានហាសានជាច្រើនដងតាមទូរស័ព្ទនៅថ្ងៃទី5មករាក៏ប៉ុន្តែមិនទទួលបានការឆ្លើយតបឡើយរយៈពេលជិត2ទសវត្សរ៍កន្លងទៅនេះអាជ្ញាធរថៃបានរឹតបន្តឹងសន្តិសុខយ៉ាងខ្លាំងនៅដែនដីភាគខាងត្បូងដោយសារការរីករាលដាលនៃចលនាទាមទារផ្ដាច់ទឹកដីនិយមរដ្ឋាភិបាលថៃបានដាក់ខេត្ត3រួមមានខេត្តប៉ាតានីយ៉ាឡានិងណារ៉ាធីវ៉ាត់ដែលជាប់ព្រំដែនជាមួយប្រទេសម៉ាឡេស៊ីក្រោមច្បាប់បញ្ញាសិទ្ធិតាំងពីឆ្នាំ2004រហូតមកដល់ពេលបច្ចុប្បន្នក្រោយព្រឹត្តិការណ៍ក្រុមឧទ្រាមលួចវាយឆ្មក់ចូលបន្ទាយទាហាននៅខេត្តណារ៉ាធីវ៉ាត់ដោយប្រមូលយកអាវុធយុទ្ធភណ្ឌជាច្រើននិងបណ្ដាលឲ្យស្លាប់ទាហានរដ្ឋាភិបាលមួយចំនួនការប្រជុំមុខដ៏ហិង្សារវាងរដ្ឋាភិបាលក្រុងបាងកកនិងកងឧទ្រាមនៅភាគខាងត្បូងប្រទេសថៃក្នុងរយៈពេលច្រើនឆ្នាំមកនេះបានបណ្ដាលឲ្យមនុស្សរាប់ពាន់នាក់បាត់បង់អាយុជីវិតក្នុងនោះភាគច្រើនគឺជនស៊ីវិលស្លូតត្រង់ខ្ញុំបាទថនតារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលស្នើឲ្យអាជ្ញាធររឹតបន្តឹងចំពោះការផ្ដល់ឯកសារដែលតាក់ទងទៅនឹងការចូលមករស់នៅឬប្រកបរបររបស់ជនជាតិចិនជាវិងការធ្វើលិខិតស្នាមទាំងនោះទាំងខុសច្បាប់អ្នកសម្របសម្រួលនៃអង្គការអាត់ហុកប្រចាំខេត្តស្វាយរៀងនិងខេត្តព្រៃវែងអ្នកស្រីអៀងគឹមលីបានឲ្យអាស៊ីសេរីដឹងការពីថ្ងៃទី5ខែកុម្ភៈម្សិលមិញថាអាជ្ញាធរពិតជាមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការពិនិត្យមើលឯកសារសម្រាប់ជនបរទេសដែលមកធ្វើការនៅកម្ពុជាដោយស្របច្បាប់ចិននៅព្រំដែនឆ្ងាយឆ្ងាយពីខ្មែរយើងបើសិនជាវៀតណាមយើងធ្លាប់ឮព័ត៌មានថាគាត់បានឆ្លងចូលមកក្នុងទឹកដីខ្មែរដែលអត់មានលិខិតឆ្លងដែនឬឯកសារយើងគាត់ថាគាត់ឆ្លងមកដោយខុសច្បាប់តែអានេះយើងគាត់នៅចង់ស្នើពរឲ្យអាជ្ញាធរហ្នឹងគាត់ទឹកបន្តឹងដូចអញ្ចឹងឬបើសិនជាពួកគាត់មានឯកសារបញ្ជាក់ថាគាត់ជាពួកមកក្នុងគោលបំណងអីជាកម្មករឬក៏ជាកម្មសិក្សាបើសិនជាយើងអត់មានច្បាស់លាស់ចឹងធ្វើឲ្យយើងមានបញ្ហាប្រជាប្រដ្ឋយើងអាចមានបញ្ហាព្រោះកន្លងមកយើងឃើញជនជាតិចិនមួយចំនួនហ្នឹងគាត់តាក់ប្រាហឹង្សានៅលើផ្លូវសាធារណៈឬក៏ធ្វើឲ្យបង្កមានអសន្តិសុខសង្គមអីចឹងណាការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលបែបនេះដោយសារតែសារព័ត៌មានក្នុងស្រុកបានចុះផ្សាយអំពីក្រុមការងារចម្រុះអធិការកិច្ចហដ្ឋពលកម្មបរទេសនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ដែលចុះធ្វើអធិការកិច្ចចាប់ពីថ្ងៃទី24ខែតុលាដល់ថ្ងៃទី27ខែធ្នូឆ្នាំ2018កន្លងទៅដែលរកឃើញថាជនជាតិចិនជាង1800នាក់បានមកធ្វើការងារនៅកម្ពុជាដោយគ្មានបានការងារក្នុងចំណោមជនជាតិចិនសរុបប្រមាណ7600នាក់ជនជាតិចិនទាំងនេះធ្វើការងារនៅកាស៊ីណូ12កន្លែងនៅទីក្រុងបាវិតខេត្តស្វាយរៀងអ្នកស្រីអៀងកំលីបន្ថែមថាពលរដ្ឋធ្លាប់មានកង្វល់ពីការហូរចូលដ៏ច្រើនសន្ធឹកសន្ធាប់របស់ជនជាតិចិនបែបនេះអ្នកស្រីយល់ថាពលរដ្ឋដែលរស់នៅតំបន់នោះអាចនឹងប្រឈមទៅនឹងការផ្លាស់ប្ដូរទីលំនៅដោយសារតែការហូរចូលជនជាតិចិនទាំងនោះកន្លងមកតែងប្រជាពលរដ្ឋតែងតែគាត់ទៅចែកឲ្យគាត់ខ្វាយខ្វល់នឹងការហូរចូលប្រជាពលរដ្ឋចិនចូលមកធម្មតាដីឡើងថ្លៃជនជាតិចិនគាត់ហ៊ានទិញដីប្រជាពលរដ្ឋខ្មែរយើងថ្លៃហើយប្រជាពលរដ្ឋខ្មែរយើងគាត់អាចនឹងលក់ដីនឹងប្រទេសសាគាត់ឃើញថាដីឡើងថ្លៃគាត់លក់បានលុយច្រើនគាត់យកទៅចាយសុបាយអីចឹងទៅប៉ុន្តែជីវិតចុងក្រោយរបស់គាត់គាត់អាចនឹងខ្លាចជាកម្មកររបស់ចិនវិញអញ្ចឹងហើយឬក៏តំបន់នឹងខ្លាចជាតំបន់របស់ចិនដែលចិនគ្រប់គ្រងមិនអាចខ្មែរនោះនៅបានសម្រាប់តែផ្ទះជួលឬវ៉ាន់ស្អីក៏ថ្លៃអញ្ចឹងធ្វើឲ្យគាត់មានបញ្ហានៅថ្ងៃក្រោយចា៎របាយការណ៍របស់ក្រសួងមហាផ្ទៃឲ្យដឹងថាជនជាតិចិនដែលបានចូលមកស្នាក់នៅក្នុងប្រទេសកម្ពុជាមានដល់ទៅជាង210,000នាក់ហើយក្នុងនោះមានតែជាង20,000នាក់ប៉ុណ្ណោះដែលមានបានការងារត្រឹមត្រូវ
ក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះការហូរចូលរបស់ជនជាតិចិនមកកម្ពុជាយ៉ាងគំហុកដែលបង្កជាការព្រួយបារម្ភដល់ប្រជាពលរដ្ឋខ្មែរទូទៅនិងមន្ត្រីអង្គការសង្គមស៊ីវិលទាំងផ្នែកសន្តិសុខនិងសង្គមបាទតពន់នឹងបញ្ហាដីធ្លីវិញម្ដងប្រជាពលរដ្ឋមានចំនួនដីធ្លីនៅសហគមន៍ថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់បានទាមទារឲ្យសមត្ថកិច្ចខណ្ឌជួយចង្វាដោះលែងតំណាងពួកគេជាបន្ទាន់ក្រោយចាប់ខ្លួនកាលពីថ្ងៃទី4ខែកុម្ភៈដោយចោទប្រកាន់ពីបទឆបោកបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកហេរៈស្មីជុំវិញព័ត៌មាននេះកូនស្រីរបស់លោកស្រីប្រាក់សុផលតំណាងសហគមន៍គឺលោកស្រីស៊ូមលីដាអះអាងថាម្ដាយរបស់ខ្លួនមានចរិតស្លូតបូតនឹងចូលចិត្តជួយប្រជាពលរដ្ឋក្នុងសហគមន៍ដែលរងការរំលោភដីធ្លីដូចគ្នាទើបបណ្ដាលឲ្យមានការគុំគួនចាប់ខ្លួនដូចនេះលោកស្រីស៊ូងលីដាថាសមត្ថកិច្ចបានបញ្ជូនតំណាងសហគមន៍ម្ដាយលោកស្រីទៅសាលាដំបងរាជធានីភ្នំពេញហើយម្ដាយលោកស្រីចាប់ផ្ដើមមានអាការៈឈឺចុកចាប់ពេញខ្លួនដោយសារតែវ័យចាស់ជរាគាត់អាចទៅគាត់ចូលត្រង់ហើយគាត់បានជួយគេណាលោកគ្រូគាត់ជួយគ្រប់កន្លែងទាំងអស់ហើយអ្នកដែលចោតគាត់ហ្នឹងមនុស្សកលិចកលត់ទេគាត់និយាយគាត់សិតសន្យាមួយគាត់ចេះហើយថាចូលអញ្ចឹងណាគាត់អត់ត្រង់ទៅខ្លួនគាត់ទេគាត់ចោតថាម្ដាយខ្ញុំហ្នឹងមនុស្សមិនត្រង់អញ្ចឹងណាលោកគ្រូសហគមន៍ចំនួនដីធ្លីថ្មដាស្ថិតនៅក្នុងឃុំថ្មដាស្រុកវិលវែងខេត្តពោធិ៍សាត់សហគមន៍នេះមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនរបស់អង្គការទីភិបលោកស្រីប្រាក់សុផលបានចេញមកតវ៉ាបញ្ហាវិវាទដីធ្លីនេះជាច្រើនឆ្នាំមកហើយបើទោះបីជាយ៉ាងណាប្រជាពលរដ្ឋនៅក្នុងសហគមន៍នេះអះអាងថាមិនបានដឹងអំពីទំហំដីធ្លីមានចំនួនប៉ុន្មានពិតប្រាកដទេដោយសារចំនួននេះជាប់ទាក់ទិននឹងប្រជាពលរដ្ឋច្រើនគ្រួសារហើយគ្រួសារនីមួយៗមានផ្ទៃដីវិវាទខុសៗគ្នាកាលពីខែតុលាឆ្នាំ2014លោកស្រីប្រាក់សុផលនិងប្រជាពលរដ្ឋក្នុងសហគមន៍ថ្មដាជាច្រើនអ្នកបាននាំគ្នាឡើងមកដាក់ញត្តិជូនគណៈកម្មការទី1នៃរដ្ឋសភាដើម្បីជួយអន្តរាគមន៍ប៉ុន្តែរហូតមកដល់ពេលនេះគ្មានដំណោះស្រាយនៅឡើយទេលោកស្រីប្រាក់សុផលប្រាប់អាស៊ីសេរីថាចំនួនដីធ្លីនៅសហគមន៍ថ្មដាស្រុកវាលវែងបានកើតមានឡើងតាំងពីឆ្នាំ2010ហើយជាញឹកញយពលរដ្ឋត្រូវរត់ចូលព្រៃដើម្បីគេចចេញពីការគម្រាមកំហែងរបស់ក្រុមអាជ្ញាធរគណៈដីធ្លីមានវិវាទត្រូវបានក្រុមហ៊ុនរបស់លោកអង្គការទ្រីភាពកាងជាប់និងមិនអនុញ្ញាតឲ្យពលរដ្ឋអាចចូលទៅបង្កបង្កើនផលបានឡើយលោកស្រីប្រាក់សុផលធ្លាប់ស្បាត់ដាក់ជីវិតនៅមុខរដ្ឋសភាថាដីមានវិវាទជាដីរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ពិតមែនធ្វើផ្ទះគាត់រស់ចោលធ្វើផ្ទះគាត់រស់ចោលគាត់មានកម្លាំងកាត់ខានទាំងឡានទាំងឡានបងអាចចូលទៅក៏គេដេញតែខ្ញុំដេញត្រីអស់13ថ្ងៃដែរខ្លះគេពីកែក្នុងឡានអញ្ចឹងឡានមកកែឡានមកកែអញ្ចឹងយើងខ្លាចចោលខ្មាំងយើងអត់ដឹងថាច្បាប់ជួយបានយ៉ាងម៉េចអីយ៉ាងម៉េចនាំគ្នាពាត់ពួនក្នុងត្រីគ្រប់គ្រប់គ្នាអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូខេត្តពោធិ៍សាត់លោកស្រីមិត្តសមួនប្រាប់ថាខាងអង្គការលីកាដូនៅខេត្តពោធិ៍សាត់ក៏មិនទាន់ទទួលបានមូលហេតុពិតប្រាកដនៃការចាប់ខ្លួនតំណាងសហគមន៍ថ្មដាលោកស្រីប្រាក់សុផលដែរអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យស្ថាប័នអយ្យការអមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាដើម្បីបញ្ជាក់បន្ថែមពីការចាប់ខ្លួនតំណាងសហគមន៍ដីធ្លីលោកស្រីប្រាក់សុផលបានទេនៅថ្ងៃទី5កុម្ភៈអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីក្រុមហ៊ុនរបស់អង្គការទ្រីភិបបានទេតំណាងសហគមន៍ដីធ្លី SOS នៅភូមិថ្មគោលខណ្ឌពោធិ៍សែនជ័យលោកស្រីច្រៃនិមដែលតែងជួយគ្នាក្នុងការតវ៉ាជាមួយនឹងលោកស្រីប្រាក់សុផលរៀបរាប់ថាកាលពីថ្ងៃទី4កុម្ភៈលោកស្រីប្រាក់សុផលបានឡើងមកភ្នំពេញជាមួយនឹងពលរដ្ឋសហគមន៍2នាក់ទៀតសរុបទាំងអស់មានគ្នា3នាក់ដើម្បីត្រៀមដាក់ញត្តិទាមទារសុំអន្តរាគមន៍ដីធ្លីក៏ប៉ុន្តែរងការចាប់ខ្លួនពីសមត្ថកិច្ចក្រសួងមហាផ្ទៃនិងម្ដុំខណ្ឌជ្រោយចង្វាដោយមិនដឹងពីមូលហេតុនៃការចាប់ខ្លួនលោកក្រោយមក
លោកស្រីច្រៃនីមលឺថាការចាប់ខ្លួនដំណាងសហគមន៍ដីធ្លីនៅឃុំថ្មដាដោយសារតែឆោបោកតែមិនបានបញ្ជាក់ថាដើមចោតជានរណាទេដំណាងសហគមន៍ដីធ្លីភូមិថ្មគូលលោកស្រីច្រៃនីមបានហៅការចាប់ខ្លួនដំណាងសហគមន៍ដីធ្លីឃុំថ្មដាលោកស្រីប្រាក់សុផលថាជាការគំរាមកំហែងនិងបំផិតបំភ័យដំណាងសហគមន៍ចំនួនដីធ្លីផ្សេងទៀតកុំឲ្យឡើងមកដាក់ញត្តិនៅភ្នំពេញខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃការផ្សាយរបស់យើងខ្ញុំនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាបានស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាស្ដីអំពីអង្គការឃ្លាំមើលសិទ្ធិមនុស្សថារដ្ឋាភិបាលលោកហ៊ុនសែនបរាជ័យនៅក្នុងការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតខ្លាំងអ្នកវិភាគថាការបង្កើតកម្មវិធីបកស្រាយព័ត៌មានคล้ายๆរបស់ក្រសួងព័ត៌មានជាការបំផន់មតិសាធារណជនហើយនៅចុងកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកលានស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅរាជការពិស្ដាលោកនាងជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃទី5ខែកុម្ភៈនេះបានចេញរបាយការណ៍មួយកម្រាស់ជាង40ទំព័រដែលចំណងជើងថាដូចរស់ក្នុងឋាននរកដែលរៀបរាប់ពីការវាប្រហារដល់តកសិទ្ធិនៅកម្ពុជាដោយបុគ្គលឯកជននៅក្នុងគោលបំណងបង្កការជាចាប់និងស្លាកស្នាមជារៀងរហូតទៅលើជនរងគ្រោះរបាយការណ៍ដែលជាលទ្ធផលនៃការចោះស្រាវជ្រាវរយៈពេល5ឆ្នាំបង្ហាញថាជនរងគ្រោះដោយតកសិទ្ធិនៅកម្ពុជាមិនបានទទួលការព្យាបាលដឹកគ្មានបង់ប្រាក់ដោយច្បាប់បានកំណត់ទេហើយជនរងគ្រោះភាគច្រើនមិនបានទទួលយុត្តិធម៌ឬត្រូវរងសម្ពាធបង្ខំចិត្តទទួលយកដំណោះស្រាយក្រៅប្រព័ន្ធតុលាការចំណែកអ្នកនាំពាក្យក្រសួងយុត្តិធម៌ដែលនៅមិនទាន់ឃើញរបាយការណ៍ឆ្លើយតបថារបាយការណ៍នេះទំនងធ្វើឡើងដើម្បីបន្តបង្អាក់រដ្ឋាភិបាលកម្ពុជាពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានរកឃើញថារដ្ឋាភិបាលកម្ពុជាបរាជ័យក្នុងការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងទឹកអាស៊ីតខ្លាំងឆ្នាំ2012ទៅតាមការសន្យាដោយបណ្ដាញអជនល្មើសរួចខ្លួនពីសំណាញ់ច្បាប់និងបរាជ័យក្នុងការធានាផ្ដល់ការព្យាបាលនិងសំណងគ្រប់គ្រាន់ដល់ជនរងគ្រោះដែលបណ្ដាលឲ្យពួកគេទទួលរងនូវផលវិបាកអស់មួយជីវិតអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានជួបសម្ភាសជនរស់រានមានជីវិតពីការវាយប្រហារដោយទឹកអាស៊ីតចំនួន17នាក់ក្នុងរាជធានីភ្នំពេញនិងខេត្តកំពង់ចាមរួមនឹងសាច់ញាតិរបស់ពួកគេជាជនរងគ្រោះម្នាក់នៅក្នុងចំណោម17នាក់នោះគឺអ្នកស្រីមួងស្រីមុំរៀបរាប់ថាបាត់ទោះបីជានាងនៅមានជីវិតប៉ុន្តែរស់នៅដោយការឈឺចាប់ទាំងផ្លូវកាយផ្លូវចិត្តពីព្រោះនាងមិនបានទទួលសំណងហើយជនល្មើសដែលចេះទឹកអាស៊ីតលើរូបនាងក៏មិនត្រូវបានផ្ដន់ទោសព្រោះតែអំពើពុករលួយនៅក្នុងប្រព័ន្ធច្បាប់នៅពេលនឹកដល់ជីវិតក្រោយរងការវាយប្រហារដោយទឹកអាស៊ីតម្ដងនាងហាក់ដូចជារស់នៅក្នុងឋាននរកដែលក្តៅក្រហល់ក្រហាយជីវិតមួយតែតែចង់រស់ប៉ុន្តែពេលដំណាក់កាលនេះខ្ញុំអត់ចង់រស់ទេសូមបងគាត់ឲ្យគាត់នឹងចាក់ថ្នាំនាងខ្ញុំទៅហួសទៅព្រោះឯងកុំឲ្យខ្ញុំរស់ទៀតខ្ញុំឈឺមកតែអ្នកគ្រូពេទ្យគាត់ថាគាត់ខំទៅយកដល់ស្រុកហើយត្រូវតែខំរស់
អ្នកស្រីមួងស្រីមុំបានរងការវាយប្រហារដោយអាស៊ីតខ្លាំងពីសំណាក់ក្រុមជនល្មើសដែលជាម្ចាស់តូបក្បែរខាងដែលកាច់កងគ្នារឿងរកស៊ីកាលពីខែវិច្ឆិកាឆ្នាំ2014ទឹកអាស៊ីតនោះបានស្រោចសឹងតែមួយចំហៀងខ្លួនរបស់ស្រីមុំហើយបានដុតទម្លុះសាច់ខ្នងដៃទាំងសងខាងជើងទាំងពីរនិងមួយចំហៀងមុខរបស់ស្រីមុំបណ្ដាលឲ្យត្រជាក់ខាងស្ដាំត្រូវរលេះរលួយទាំងស្រុងកាលនោះកំពុងមានផ្ទៃពោះពីខែផងនាងត្រូវរលូតកូនថែមទៀតចំណែកកូនស្រីតូចរបស់អ្នកស្រីឈ្មោះម៉ូលីតាដែលកំពុងនៅជាមួយម្ដាយនៅក្នុងពេលកើតហេតុក៏រងរបួសដោយទឹកអាស៊ីតចំផ្ទៃមុខពីកន្លែងគឺនៅក្បែរផ្នែកខាងស្ដាំរបស់នាងទោះបីជាច្បាប់ស្ដីពីការគ្រប់គ្រងអាស៊ីតតម្រូវឲ្យមន្ទីរសុខាភិបាលរដ្ឋទាំងអស់ផ្ដល់ការព្យាបាលនិងថែទាំដោយមិនបាច់បង់ប្រាក់ដល់ជនរងគ្រោះក្នុងករណីវាយប្រហារដោយទឹកអាស៊ីតក៏ដោយគ្មានជនរងគ្រោះណាម្នាក់ទទួលបានការព្យាបាលដោយមិនបាច់បង់ប្រាក់នោះឡើយជនរងគ្រោះម្នាក់ទៀតឈ្មោះសនចន្ទីវ័យ24ឆ្នាំខណៈកំពុងជិះកង់ពីសាលាបណ្ដុះបណ្ដាលជំនាញសម្អាងការត្រឡប់ទៅផ្ទះវិញនៅប្រឡប់ថ្ងៃទី15ខែមីនាឆ្នាំ2017នាងត្រូវបានបរោះម្នាក់ឆក់កាបូបពីដៃកង់របស់នាងរួចហើយជះទឹកអាស៊ីតលើមុខរបស់នាងអ្នកនៅក្បែរនោះបានទូរស័ព្ទហៅរថយន្តសង្គ្រោះបន្ទាន់ភ្លាមៗចន្ទីបាននិយាយថានៅពេលរថយន្តនោះមកដល់គឺប្រហែល1ម៉ោងក្រោយដែលបានទូរស័ព្ទហៅក្រុមការងារនៃរថយន្តសង្គ្រោះបន្ទាន់នោះបានប្រាប់នាងឲ្យចូលទៅក្នុងរថយន្តប៉ុន្តែមិនព្រមបើកបញ្ជូននាងទៅមន្ទីរពេទ្យភ្លាមៗដើម្បីធ្វើការសង្គ្រោះបឋមឡើយនាងបានចាំនៅក្នុងរថយន្តនោះអស់ប្រហែល15នាទីហើយបានស្រែកហៅអ្នកសង្គ្រោះនោះឲ្យឆាប់បញ្ជូននាងទៅមន្ទីរពេទ្យប៉ុន្តែពួកគេមិនព្រមចេញដំណើរទេចុងក្រោយពេលដែលអតីតមិត្តប្រុសរបស់នាងទៅដល់ទើបពួកគេព្រមដឹកនាងទៅមន្ទីរពេទ្យព្រះកុសុមៈចន្ទីបន្តថានៅពេលដែលទៅដល់មន្ទីរពេទ្យអ្នកបើកបររថយន្តនោះមិនបានអនុញ្ញាតឲ្យនាងចុះពីលើរថយន្តទេលុះត្រាតែអតីតមិត្តប្រុសរបស់នាងបង់លុយ30ដុល្លារអាមេរិករួចរាល់ជាមុនសិននៅពេលចូលដល់មន្ទីរពេទ្យពួកគេត្រូវបានបុគ្គលិកមន្ទីរពេទ្យតម្រូវឲ្យបង់ថ្លៃ25ដុល្លារទៀតទើបអនុញ្ញាតឲ្យចូលទៅបន្ទប់សង្គ្រោះបន្ទាន់នាងបានចំណាយប្រាក់អស់60ដុល្លារសម្រាប់ការសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យរយៈពេល2យប់មុនពេលតំណាងសហជីពនៅក្នុងរោងចក្រកាត់ដេរដែលនាងធ្វើការបានទៅទទួលរ៉ាប់រងបង់ថ្លៃចំណាយសម្រាប់ការព្យាបាលបន្តបន្ទាប់ទៀតដែលនៅសេសសល់នៅក្នុងមន្ទីរពេទ្យព្រះកុសុមៈនោះនាយកមន្ទីរពេទ្យព្រះកុសុមៈលោកតាន់សុគន្ធប្រាប់អាស៊ីសេរីថាលោកក៏មិនដែលដឹងថាមានច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតតាំងពីពេលណាហើយចែងពីអ្វីខ្លះនោះទេលោកបន្តថាមន្ទីរពេទ្យយកថ្លៃព្យាបាលពីជនរងគ្រោះដែលរងការវាយប្រហារដោយទឹកអាស៊ីតមែនគឺក្រោយជំនួយពីអង្គការខាងប្រទេសបារាំងបញ្ឈប់ជំនួយធ្វើឲ្យមន្ទីរពេទ្យខ្វះសម្ភារៈព្យាបាលការរលាកឧទាហរណ៍ដូចជាស្បៃដូចជាកំប្រេសដែលពាក់ព័ន្ធជាមួយនឹងការរលាកភ្លើងទៅការកំប្រេសវ៉ាស៊ីលីនអីអាហ្នឹងដែលយកអត់មានស្រលទេហើយស្បៃសបនិមិត្តហ្នឹងអាហ្នឹងក៏យកអត់មានដែរបើសិនជាអ្នកជំនឿដែលអត់មានលទ្ធភាពមន្ទីរពេទ្យប្រើតាមលទ្ធភាពប៉ុន្តែអ្នកជំនឿខ្លះដែលមានលទ្ធភាពចង់ឲ្យជាលឿនតើទៅទិញអាហ្នឹងបន្ថែមដើម្បីឲ្យពលពលនៅក្នុងទីផ្សារមានទីពេទ្យយកអត់មានក្រោយការអនុម័តច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតនៅឆ្នាំ2012អង្គើវាយប្រហារដោយអាស៊ីតបានធ្លាក់ចុះហើយវត្តមានអាស៊ីតលើទីផ្សារក្នុងរាជធានីភ្នំពេញត្រូវបានកាត់បន្ថយបើទោះជាយ៉ាងនេះក្តីអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch រកឃើញថាជនរស់រានមានជីវិតពីអង្គើវាយប្រហារជាច្រើនអ្នកមិនបានទទួលសេវាថែទាំសុខាភិបាលឲ្យបានគ្រប់គ្រាន់និងសំណងសមរម្យដែលធានាដោយច្បាប់នោះទេហើយជនប្រព្រឹត្តអង្គើវាយប្រហារក៏កម្រត្រូវបានយកមកផ្ដន្ទាទោសតាមច្បាប់ណាស់អ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនប្រាប់អាស៊ីសេរីថា
លោកមិនទាន់អាចសន្និដ្ឋានវិតម្លៃពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតនៅកម្ពុជានេះបានយ៉ាងណាទេពីព្រោះរដ្ឋាភិបាលមិនទាន់សិក្សាបែបវិទ្យាសាស្ត្រអំពីរឿងនេះតែទោះជាយ៉ាងណាលោកចិនម៉ាលីនមិនបានឲ្យតម្លៃលើរបាយការណ៍របស់ Human Rights Watch ដែលលោកចោទថាមាននិន្នាការនយោបាយនិងមិនបានស្រាវជ្រាវបែបវិទ្យាសាស្ត្របើសិនជាវិធានការតែប្រមាណករណីនេះធ្វើដោយគាត់បានក្នុងគោលបំណងដើម្បីតែធ្វើការរិះគន់បង្ហាប់បន្តបន្ថយរដ្ឋាភិបាលគេធ្វើចឹងបានហើយយកមកករណីពីករណីហើយមកសន្និដ្ឋានថាការអនុវត្តច្បាប់នឹងអត់មានប្រសិទ្ធភាពបើទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យក្រសួងយុតិធម៌រូបនេះអះអាងថាលោកនឹងអានរបាយការណ៍របស់អង្គការ Human Rights Watch នេះក្រៅពីជួបសម្ភាសជនរស់រានមានជីវិតពីការវាយប្រហារដោយអាស៊ីតចំនួន17នាក់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិក៏បានជួបសម្ភាសសាច់ញាតិរបស់ពួកគេមេធាវីអ្នកជំនាញដែលធ្វើការងារផ្ដោតពីបញ្ហាអំពើហិង្សាដោយអាស៊ីតនិងអាជីវករលក់អាគុយម៉ូតូតាមផ្លូវព្រមទាំងអ្នកលក់អាស៊ីតដទៃទៀតនៅក្នុងរាជធានីភ្នំពេញខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំដែលសរុបទាំងអស់ចំនួន81នាក់ហើយបានចំណាយពេលស្រាវជ្រាវចាប់ពីឆ្នាំ2013ដល់ឆ្នាំ2018ករណីអំពើហិង្សាដោយការប្រើអាស៊ីតដែលល្បីខ្លាំងនៅកម្ពុជាទំនងជាករណីរបស់អតីតតារាសម្ដែងខារ៉ាអូខេកញ្ញាតាតម៉ារីណានៅក្នុងឆ្នាំ1999នាងត្រូវបានភរិយារបស់មន្ត្រីជាន់ខ្ពស់នៃគណៈរដ្ឋមន្ត្រីដែលជាមនុស្សស្និទ្ធនឹងប្រមុខរបបក្រុងភ្នំពេញនិងបាក់ពួកវាយធ្វើបាបរហូតសន្លប់ហើយស្រោចអាស៊ីតខ្លាំងលើផ្ទៃមុខរបស់នាងបណ្ដាលឲ្យដាច់រលះរលួយស្ទើរបាត់បង់ជីវិតទោះជាបែបនោះក្តីរហូតមកដល់ពេលនេះគ្មានបុគ្គលណាម្នាក់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារចំពោះការវាយប្រហារទៅលើម៉ារីណាឡើយប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតដែលមានជនរងគ្រោះដោយទឹកអាស៊ីតជាច្រើននាក់បានរត់ទៅពឹងពាក់ជំនួយផ្នែកច្បាប់និងសេវាព្យាបាលសុខភាពពីអង្គការរបស់លោកដែរនោះមានប្រសាសន៍ថាសំណុំរឿងរបស់កញ្ញាតាតម៉ារីណាគឺជាករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់ទោះបីជាយើងឃើញថាតឡាការមានការកាត់ទោសអ្នកដែលប្រព្រឹត្តចោរឲ្យក៏មិនទាន់ឃើញមានការចាប់ទៅតាមរបបទោសតាមអត់ផ្លូវច្បាប់តែនេះថាវាជារឿងអយុត្តិធម៌ណាស់សម្រាប់កញ្ញាតាបារណាហ្នឹងបាទវាជារឿងមួយរំលោភសិទ្ធិគាត់យ៉ាងធ្ងន់ធ្ងរអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ស្នើរដ្ឋាភិបាលកម្ពុជាអនុវត្តច្បាប់របស់ខ្លួនដែលតម្រូវឲ្យមានការផ្តល់ជំនួយផ្នែកច្បាប់សង្គមគិច្ចនិងសុខាភិបាលដល់ជនរងគ្រោះពីការវាយប្រហារដោយទឹកអាស៊ីតឲ្យបានពេញលេញមាត្រា11នៃច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតខ្លាំងចែងថាមជ្ឈមណ្ឌលសុខភាពមន្ទីរពេទ្យរដ្ឋឬគ្រឹះស្ថានព្យាបាលសាធារណៈផ្សេងផ្សេងទៀតត្រូវផ្តល់ការសង្គ្រោះនិងព្យាបាលជនរងគ្រោះដោយអាស៊ីតខ្លាំងដោយឥតបង់ថ្លៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បន្តថារដ្ឋាភិបាលកម្ពុជាគួរតែហាមឃាត់និងចាត់វិធានការរាល់ការទូទាត់សំណងក្រៅផ្លូវការករណីវាយប្រហារដោយទឹកអាស៊ីតត្បិតជាករណីបទល្មើសព្រហ្មទណ្ឌហើយត្រូវដាក់ទោសព្រហ្មទណ្ឌដល់ជនណាដែលរារាំងដល់ដំណើរការអនុវត្តច្បាប់នាងខ្ញុំសុជីវីអាស៊ីសេរីភិរដ្ឋនី WashingtonThank you.
លោកនាយនាងជាទីមេត្រីក្រសួងព័ត៌មានរបស់របបក្រមភ្នំពេញក្រុងបានបង្កើតកម្មវិធីមួយតាមបញ្ជាទូរទស្សន៍កម្ពុជាដើម្បីបកស្រាយបំភ្លឺប្រភេទព័ត៌មានคล้ายๆដែលអ្នកជំនាញខាងប្រព័ន្ធផ្សព្វផ្សាយអេក្រិចព្រួយបារម្ភថាវិធានការនេះអាចនឹងមានផលអវិជ្ជមានទៅលើស្ថាប័នព័ត៌មានអេក្រិចឬអ្នកមាននិន្នាការប្រឆាំងនឹងរបបលហ៊ុនសែនពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេរស្មីរាយការណ៍ព័ត៌មាននេះអ្នកវិភាគអឯករាជ្យនយោបាយលោកកឹមសុខបានអះអាងថាគម្រោងរៀបចំរបស់របបក្រុងភ្នំពេញដើម្បីបកស្រាយព័ត៌មានคล้ายๆតាមកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាគឺជាឆាកល្ខោនមួយដែលរបបនេះគ្រោងនឹងបង្កើតឡើងដើម្បីបំភាន់សាធារណជនឲ្យមានការយល់ច្រឡំពីព័ត៌មានពិតទៅជាព័ត៌មានមិនពិតនិងក្នុងគោលបំណងដើម្បីជួយលុបលាងទង្វើអាក្រក់របស់រដ្ឋាភិបាលការលើកឡើងរបស់លោកកឹមសុខបានកើតមានឡើងក្រោយពីក្រសួងព័ត៌មានកាលពី2សប្តាហ៍មុនបានបើកកិច្ចប្រជុំប្រចាំសប្តាហ៍របស់ខ្លួនដើម្បីបង្កើតកម្មវិធីបកស្រាយព័ត៌មានคล้ายๆលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាដែលគ្រោងនឹងចាក់ផ្សាយរយៈពេល1ម៉ោងក្នុងមួយសប្តាហ៍អ្នកវិភាគនយោបាយលោកកឹមសុខបានលើកឡើងថាគម្រោងបង្កើតកម្មវិធីនេះគឺដើម្បីបំភ្លឺពីព័ត៌មានពិតដែលបានផ្សព្វផ្សាយតាមបណ្ដាញសង្គមនិងនៅតាមស្ថាប័នវិទ្យុឯករាជ្យមួយចំនួនតែប៉ុណ្ណោះលោកបញ្ជាក់ថាចំពោះព័ត៌មានណាដែលលាតត្រដាងអំពីអំពើអាក្រក់របស់រដ្ឋាភិបាលអាចត្រូវបានបំភ្លឺទៅតាមការចង់បានរបស់របបលោកហ៊ុនសែនដើម្បីធ្វើការคล้ายបន្លំឬបកស្រាយคล้ายបន្លំលើព័ត៌មានពិតពីស្ថាប័នអន្តរជាតិធំៗនិងបណ្ដាប្រទេសប្រជាធិបតេយ្យដែលប្រុងនឹងចាត់វិធានការឬដាក់ទណ្ឌកម្មប្រទេសកម្ពុជាហើយដែលព័ត៌មាននោះវាមានឥទ្ធិពលទៅលើស្មារតីរបស់ពលរដ្ឋដែលមានបំណងចង់លើកឡើងតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលខុសច្បាប់របស់លោកហ៊ុនសែនអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មាននឹងសារទូតលោកផុសសវណ្ណបានច្រានចោលចំពោះការលើកឡើងរបស់លោកកឹមសុខលោកបញ្ជាក់ថាគម្រោងបង្កើតកម្មវិធីនេះឡើងគឺដើម្បីចង់បង្ហាញប្រជាពលរដ្ឋឲ្យដឹងអំពីព័ត៌មានណាដែលជាព័ត៌មានคล้ายๆហើយព័ត៌មានណាដែលជាព័ត៌មានពិតដែលអាចយកជាការបានលោកអះអាងថាក្រសួងមានអ្នកជំនាញដើម្បីធ្វើកសោបវិច័យលើព័ត៌មានទាំងនោះវាមានត្រាក់សំខាន់ណាស់ទៅព័ត៌មានចំនួនវាអាចคล้ายๆបន្លំច្រើននេះវាអាចធ្វើឲ្យវាប៉ះពាល់ដល់មុខមាត់ឬក៏ប៉ះពាល់ដល់អ្វីដែលហៅថាទីបំពេញប្រជាជនមួយចំនួនជឿទៅយកខាងពីខូចខាងអំយ៉ាងរបស់ពីពលរដ្ឋនាយកមជ្ឈមណ្ឌលព័ត៌មានកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិច CCIM លោកណុកវីប្រួយបារម្ភថារបបក្រុងភ្នំពេញអាចនឹងចាត់វិធានការលើស្ថាប័នអេក្រិចណាដែលមាននិន្នាការប្រឆាំងនឹងរបបនេះដោយចោទថាជាព័ត៌មានคล้ายคล้ายអ្វីដែលសំខាន់ហ្នឹងគឺយើងបារម្ភតែលើថាការបង្កើតកម្មវិធីហ្នឹងគឺការបកស្រាយជាមួយព័ត៌មានคล้ายคล้ายហ្នឹងគ្រាន់តែជាការដាក់បន្ទុកឧទាហរណ៍ថាព័ត៌មានណាដែលនិយាយរិះគន់ឬមួយក៏និយាយអំពីចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលទៅរដ្ឋាភិបាលបែរជាលើកថាចំណុចទាំងអស់ហ្នឹងជាព័ត៌មានคล้ายคล้ายបាទទោះបីជាអ្នកវិភាគនិងមន្ត្រីរបបក្រុងភ្នំពេញបានអះអាងពីចំហផ្ទុយគ្នាក្តីក៏អ្នកជំនាញប្រព័ន្ធផ្សព្វផ្សាយបែប Digital លោកគុណចិន្តាបញ្ជាក់ថារហូតមកដល់ពេលនេះនៅមិនទាន់បានកំណត់និយមន័យឲ្យបានច្បាស់លាស់ថាព័ត៌មានបែបណាជាព័ត៌មានពិតព័ត៌មានបែបណាជាព័ត៌មានคล้ายคล้ายនោះទេក៏ប៉ុន្តែលោកទទួលស្គាល់ថាកម្ពុជាមួយរយៈកាលចុងក្រោយនេះមានការរីករាលដាលព័ត៌មានคล้ายคล้ายនៅលើបណ្ដាញសង្គមមានការកើនឡើងគួរឲ្យព្រួយបារម្ភពលរដ្ឋនៅតែអត់អាចយល់ច្បាស់អំពីនិយមន័យនិងទម្រង់នៃប្រភេទថាតើព័ត៌មានបែបណាដែលរដ្ឋាភិបាលឬក៏អ្នកជំនាញនឹងអាចកំណត់ថាអូជាព័ត៌មានមិនពិតហើយធ្វើឲ្យគាត់ជិះផុតការចែករំលែកព័ត៌មានមិនពិតហ្នឹង
ក្នុងគណៈពេលដែលកម្ពុជាមានការបែងចែករវាងអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចនិងអ្នកនយោបាយប្រជាធិបតេយ្យការចេញផ្សាយព័ត៌មានដើម្បីលើកម្ខាងនិងទម្លាក់ម្ខាងកើតមានឡើងជាហូរហែដោយមិនមានប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកជាផ្លូវការក្រុមមិនគ្រប់គ្រងរដ្ឋាភិបាលភាគច្រើនប្រើប្រាស់បណ្ដាញសង្គម Facebook នៅក្នុងការបង្ហោះសារនយោបាយរបស់ខ្លួនហើយក្រុមនេះតែងតែរងនឹងការគំរាមកំហែងពីអាជ្ញាធរឬពេលខ្លះអាចត្រូវបានចាប់ខ្លួនឬទទួលការចោទប្រកាន់ពីតុលាការបើសិនណាបើគេសន្និដ្ឋានថាការបង្ហោះសារឬព័ត៌មាននោះមិនពិតឬក៏អាចខូចប្រយោជន៍ដល់គណៈបកកណ្ដាលអំណាចចំពោះអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចវិញពួកគេហាក់បីដូចជាបង្ហោះសារឬព័ត៌មានបំពុលដោយមិនមានការព្រួយបារម្ភពីការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរទេមិនតែប៉ុណ្ណោះពួកគេមួយចំនួនធំទទួលបានការឧបត្ថម្ភពីក្រមព្រហ្មសាសនានិងបព្វពួករបស់លោកហ៊ុនសែនផងចំពោះប្រព័ន្ធឃោសនាធម្មតាមានកាសែតកាសែតអនឡាញវិទ្យុឬទូរទស្សន៍ដែលគ្រប់គ្រងរដ្ឋាភិបាលវិញពួកគេកំណត់មកក៏អាចផ្សាយព័ត៌មានខ្លីៗបានដោយសេរីមិនមានការដាក់ពិន័យឬការតម្រូវឡើយស្ថាប័នព័ត៌មានខ្លះត្រូវបានអង្គការអន្តរជាតិមួយឲ្យឈ្មោះថាជារោងចក្រផលិតព័ត៌មានខ្លីៗកាលពីខែតុលាឆ្នាំ2018ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានផ្សព្វផ្សាយព័ត៌មានថាប្រធានសហភាពអន្តរជាតិអ្នកស្រី Gabriela Guevara-Baron បានឯកភាពតាមសំណើរបស់អនុប្រធានទី2នៃរដ្ឋសភាលោកស្រី Khun Sorari និងបានអបអរសាទរចំពោះលទ្ធផលបោះឆ្នោតនៅកម្ពុជាការផ្សាយព័ត៌មាននេះត្រូវបាននាយកទទួលបន្ទុកផ្នែកទំនាក់ទំនងនៃសហភាពអន្តរជាតិ IPU លោក Thomas Fitzsimmons ប្រាប់អាស៊ីសេរីថាជាការបំភ្លឺព័ត៌មានរបស់រដ្ឋសភាកម្ពុជាដែលនាំឲ្យមានការភាន់ច្រឡំពីចំហររបស់លោកស្រី Gabriela Guevara-Baron លោកបានបញ្ជាក់ថាតាមពិតអ្នកស្រីមិនបានលើកឡើងអំពីបញ្ហាទាំងនេះនៅក្នុងពេលដែលអ្នកស្រី Khun Sodari បានដឹកនាំគណៈប្រតិភូទៅចូលរួមកិច្ចប្រជុំសហភាពអន្តរជាតិ IPU កាលពីពាក់កណ្ដាលខែតុលានោះទេកាលពីថ្ងៃទី30ខែមករាកន្លងទៅនេះគណៈកម្មការសិទ្ធិមនុស្សនៃរបបក្រុងភ្នំពេញដែលដឹកនាំដោយលោកកៅរេមីបានចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសបន្ទាប់ពីកិច្ចប្រជុំលោកកៅរេមីបាននិយាយប្រាប់ក្រុមអ្នកសារព័ត៌មានអំពីជោគជ័យរបស់រដ្ឋាភិបាលដែលថ្លែងអំពីបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប្រាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិតែតាមធាតុពិតត្រូវបានគេរិះគន់ថានេះគឺជាការនិយាយបំភ្លឺពីការពិតរបស់របបក្រុងភ្នំពេញមានសមាជិកអង្គការសហប្រជាជាតិចំនួន73ប្រទេសបានចូលរួមនៅក្នុងកិច្ចប្រជុំស្តីពីការត្រួតពិនិត្យមើលកាតព្វកិច្ចនិងការគោរពសិទ្ធិមនុស្សដែលហៅកាត់ថា UOP ហើយនៅក្នុងនោះក៏មានកម្ពុជាចូលរួមផងដែរទន្ទឹមនឹងការប្រកាសថាកម្ពុជាចង់បានលំហូរនៃព័ត៌មានពិតសកម្មភាពមួយចំនួនរបស់រដ្ឋាភិបាលនាដំណាក់កាលចុងក្រោយនេះត្រូវគេព្រួយបារម្ភថាជាយុទ្ធសាស្ត្រថ្មីបន្ថែមទៀតក្នុងការលើកស្ទួយការឃោសនាដែលមានប្រយោជន៍ដល់ក្រុមអ្នកកាន់អំណាចនិងរឿងគប់ការផ្សាយព័ត៌មានឯករាជ្យទៅវិញអង្គការឃ្លាំមើលសេរីភាព Freedom House បានរកឃើញថាកម្ពុជានៅតែជាប្រទេសគ្មានសេរីភាពនិងសិទ្ធិផ្នែកនយោបាយមានការធ្លាក់ចុះខ្លាំងនេះបើតាមរបាយការណ៍របស់អង្គការនេះដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកដែលទើបនឹងចេញផ្សាយរបាយការណ៍មួយស្តីអំពីសេរីភាពពិភពលោកឆ្នាំ2019អង្គការ Freedom House បានរកឃើញថាសេរីភាពរបស់ពលរដ្ឋកម្ពុជាបានរអិលធ្លាក់ចុះនឹងរងការរឹតបន្តឹងបន្ថែមទៀតនៅក្នុងឆ្នាំ2018បើធៀបទៅនឹងឆ្នាំ2017កន្លងទៅពិន្ទុសេរីភាពកម្ពុជាបានធ្លាក់ចុះ4ពិន្ទុមកនៅត្រឹម26ពិន្ទុនៃពិន្ទុ100ដែលអន់ជាងគេនៅក្នុងឆ្នាំ2018ទៅទៀតដែលនៅពេលនោះអង្គការនេះចាត់ទុកថាកម្ពុជាគ្មានសេរីភាពដូចគ្នានេះដែរដោយទទួលបានពិន្ទុបាន30ពិន្ទុលើ100ពិន្ទុដែល100ពិន្ទុមានន័យថាមានសេរីភាពល្អបំផុតខ្ញុំបាទហេងតាក់ស្មី
អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់កម្ពុជានៅតែជាប្រទេសគ្មានសេរីភាពដដែលនេះបតាមរបាយការណ៍សេរីភាពពិភពលោកឆ្នាំ2019របស់អង្គការឃ្លាំមើលសេរីភាព Freedom House ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington សហរដ្ឋអាមេរិកដែលទើបចេញផ្សាយកាលពីថ្ងៃទី5ខែកុម្ភៈម្សិលមិញនេះអ្នកនាំពាក្យរដ្ឋាភិបាលចាត់ទុករបាយការណ៍របស់អង្គការនេះថាមានលក្ខណៈនយោបាយប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីអំពីវនីវដល់កសិករខ្មែរទាំងអស់ឲ្យងើបឈរឡើងដូចមេរងនាំរបស់ក្រុងភ្នំពេញដើម្បីរំដោះខ្លួនចេញពីការជំពាក់បំណុលធនាគារឬមីក្រូហិរញ្ញវត្ថុដោយសារតែរបបនេះมันអាចជួយជីវភាពកសិករឲ្យបានល្អប្រសើរនោះឡើយអ្នកវិភាគបញ្ហាសង្គមគាំទ្រការអំពាវនាវនេះហើយថានឹងមានការចូលរួមពីប្រជាពលរដ្ឋគ្រប់បច្ចឋានប្រសិនបើក្រុមមេរងនាំគណៈបកប្រឆាំងចេញមុខជាគំរូដឹកនាំការតវ៉ាទាមទារដោយសន្តិវិធីនិងតាមបែបប្រជាធិបតេយ្យនៅកម្ពុជាបានរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនទាន់ឆ្លើយតបទៅនឹងលោកសំរងស៊ីនៅឡើយទេកាលពីថ្ងៃទី5ខែកុម្ភៈម្សិលមិញបានរបបក្រុងភ្នំពេញបានបញ្ជូនសំណុំរឿងទាំងឡាយពាក់ព័ន្ធនឹងអ្នកជាប់ឃុំទៅតុលាការដើម្បីឲ្យតុលាការពន្យល់នីតិវិធីលើករណីទាំងនោះឲ្យបានឆាប់មន្ត្រីជំនាញបញ្ជាក់ថានេះជាផ្នែកមួយនៃយន្តការដោះស្រាយបញ្ហាចម្រៀតណែនៅក្នុងពន្ធនាគារមន្ត្រីសិទ្ធិមនុស្សសាទរចំពោះវិធានការនេះក៏ប៉ុន្តែនៅតែស្នើយ៉ាងទទូចឲ្យរបបក្រុងភ្នំពេញពន្យល់គ្រប់យន្តការទាំងអស់ដើម្បីឆ្លើយតបបានទាន់ពេលវេលាទៅនឹងបញ្ហានេះប្រសងដែលស្រឡាញ់ធនធានធម្មជាតិនិងមន្ត្រីអង្គការសង្គមស៊ីវិលធ្វើការងារផ្នែកពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋានបានរិះគន់វិធានការទប់ស្កាត់សម្បត្តិធនធានធម្មជាតិរបស់មេកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៅសុខាថាគ្រាន់តែជាការធ្វើឲ្យល្អមើលតែពួកគាត់មិនជឿថាវិធានការនេះមានប្រសិទ្ធភាពនោះទេការរិះគន់នេះបន្ទាប់ពីលោកសៅសុខាកាលពីថ្ងៃទី4កុម្ភៈបានដាក់ផែនការជាថ្មីដើម្បីការពារធនធានធម្មជាតិដូចជាការបំផ្លាញព្រៃឈើសត្វព្រៃការកាប់ទន្ទ្រានដីព្រៃរបស់រដ្ឋការរុករករ៉ែខុសច្បាប់ឲ្យបានគង់វង្សនៅទូទាំងប្រទេសមន្ត្រីសិទ្ធិមនុស្សជំរុញឲ្យអាជ្ញាធរកម្ពុជាជួយអន្តរាគមន៍ករណីយុវជនចា